ជំរាបសួរពុកម៉ែបងប្អូនអរគ្នាចានេះគឺជាប្រភេទម៉ាស៊ីនអុកគម្របដបអូតូស្វ័យប្រវត្តិដែលក្រុមហ៊ុនយើងខ្ញុំបានដំឡើងជូនដល់អតិថិជនដែលមានទីតាំងនៅខាងស្រុកគៀនស្វាយក្នុងខេត្តកណ្ដាលសម្រាប់ម៉ាស៊ីនអុកគម្របដបអូតូនេះគឺមានមុខងារក្បាលអុកចំនួនមួយពុកម៉ែបងប្អូនអញ្ចឹងចំពោះម៉ាស៊ីនទាំងមូលគឺធ្វើឡើងអំពីទូអ៊ុយណុកហើយជាប្រភេទម៉ាស៊ីនសំណុំថ្មីចាបកកេះខ្លាញ់គោតែម្ដងក្រុមហ៊ុនយើងខ្ញុំសូមគោរពអរគុណដល់បងប្រុសយ៉ាងជ្រាលជ្រៅដែលលោកបានជ្រើសរើសទិញម៉ាស៊ីនអុកគម្របដបអូតូនេះពីក្រុមហ៊ុនយើងខ្ញុំអញ្ចឹងបើសិនជាពុកម៉ែបងប្អូនដែលជាម្ចាស់អាជីវកម្មផលិតទឹកពិសាបរិសុទ្ធដែលកំពុងតែតម្រូវការចង់បន្ថែមមុខងារជាមួយនឹងម៉ាស៊ីនអុកគម្របដបអូតូស្វ័យប្រវត្តិហើយតម្រូវការប្រភេទម៉ាស៊ីនថ្មីចាជាប្រភេទម៉ាស៊ីនរបស់រោងចក្រពុកម៉ែបងប្អូនអាចទំនាក់ទំនងសាកសួរព័ត៌មានបន្ថែមជាមួយខាងក្រុមហ៊ុនយើងខ្ញុំបានហើយសម្រាប់ម៉ាស៊ីនក្រុមហ៊ុនយើងខ្ញុំនាំចូលគឺជាប្រភេទម៉ាស៊ីនថ្មីចាធានាជូនគឺជាប្រភេទផលិតផលរបស់រោងចក្រតែម្ដងហើយចំពោះការប្រើប្រាស់គឺគង់វង្សយូរអង្វែងមែនទែនចឹងបើសិនជាពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍អាចអញ្ជើញសាកសួរព័ត៌មានបន្ថែមជាមួយខាងក្រុមហ៊ុនយើងខ្ញុំបានចាសូមអរគុណ។